សួស្តីមិត្តភ័ក្តិទាំងអស់គ្នាចឹងថ្ងៃនេះដែរខ្ញុំមានវីដេអូមួយនិយាយអំពីកម្មវិធីមួយដែលប្រើសម្រាប់កាត់ background អញ្ចឹងកម្មវិធីនេះគឺមានការងាយស្រួលមែនទែនសម្រាប់យើងកាត់ជាងអាចកាត់ជំនួសកម្មវិធី Adobe Photoshop ក៏បានដែរអញ្ចឹងនៅកម្មវិធីនោះដើម្បីយើងចូលទៅរកកម្មវិធីនឹងបានគឺយើងចូលទៅក្នុង Google ចូលទៅក្នុងកម្មវិធី Google អញ្ចឹងយើងចូលមកហើយយើងវាយពាក្យថា upload image ហើយយើងចុចអក្សរពូខៀវនេះទៅបន្តមកទៀតដើម្បីដែលយើងចុចឲ្យឃើញបែបនេះនៅអក្សរ Q ខាងលើនេះអញ្ចឹងកម្មវិធីហ្នឹងគឺគេប្រើសម្រាប់ remove background អញ្ចឹងយើងចុចកន្លែងហ្នឹងទៅហើយបន្តមកទៀតគេឲ្យយើងចុចពាក្យថា upload image អញ្ចឹងមានន័យថាគេឲ្យយើង upload រូបភាពនឹងចូលរូបភាពដែលយើងចង់កាត់នឹងចូលអញ្ចឹងយើងចុចលើកម្មវិធីហ្នឹងមកហើយយើងចុចទៅរកពាក្យថារុករកកន្លែងរុករកនេះដើម្បីយើងកាត់បន្តទៀតគឺយើងជ្រើសរើសរូបភាពអញ្ចឹងខ្ញុំយករូបភាពមួយនេះអញ្ចឹងខ្ញុំចុចទៅលើរូបភាពហ្នឹងហើយនេះវាកំពុងតែដំណើរការ remove ហើយបាទអញ្ចឹងពេលដែលយើង remove រួចហើយយើងអាច edit ដាក់ background ទៅខាងក្រោយរបស់យើងហើយយើងចុចពាក្យ link edit ហ្នឹងអញ្ចឹងនៅពេលដែលយើង edit យើងអាចយកពាក្យរូបblur ខាងក្រោយនេះក៏បានហើយគឺយើងយករូបភាពនេះស្រាច់ក៏បានដែរអញ្ចឹងវាមានឲ្យយើងអូតូស្រេចណាហើយបើសិនជាយើងមិនចង់បានរូបទាំងហ្នឹងទេយើងអាចនេះគេ select photo ជារូបភាពដែលមាននៅក្នុងទូរស័ព្ទរបស់យើងអញ្ចឹងយើងចុចពាក្យ select photo ហ្នឹងមកហើយយើងចុចពាក្យថារុករកដែរនេះកន្លែងរុករកនេះយើងចុចមកបន្ទាប់ពីយើងចុចរួចហើយយើងរកមើលរូបភាពដែលយើងត្រូវដាក់ជាមួយនឹងអញ្ចឹងហើយដែលខ្ញុំចង់ដាក់គឺខ្ញុំចង់ដាក់ជាមួយនឹងរូបភាពមួយនេះណារូបភាពនេះអញ្ចឹងខ្ញុំនឹងដាក់ចុចលើរូបហ្នឹងហើយវានឹងចេញឲ្យយើងហើយបើយើងចង់ដាក់រូបហ្នឹងទៅយើងអាច select ទៅរកមើលរូបផ្សេងទៀតដែលយើងដាក់ទៅមើលទៅសមជាមួយនឹងរូបរបស់យើងនេះយើងចុច check មើលហើយខ្ញុំដាក់រូបការនេះម្ដងការហ្នឹងចេញហើយដល់មកយើងចុច download តែម្ដងនេះ download នឹងចុចអីនេះចុចមកហើយយើងចុចពាក្យ download ហើយយើងចុចពាក្យថាទាញយកពណ៌ខៀវជាការស្រេចហើយប្រសិនបើយើងអត់ចង់បាន background ទេយើងចង់យកទៅដាក់ edit នៅក្នុង computer ឬក្នុងកម្មវិធី Adobe Photoshop ទៀតយើងអាចចុចតែពាក្យ download នេះក៏បានហើយអញ្ចឹងហ្នឹងហើយយើងចុចពាក្យថាទាញយកទៅចប់ហ្នឹងអញ្ចឹងវីដេអូរបស់ខ្ញុំដែលនិយាយអំពីការប្រើប្រាស់កម្មវិធី upload image នៅក្នុងកម្មវិធី Google
គឺសូមបញ្ចប់តែប៉ុណ្ណឹងអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អាចសួរមកខ្ញុំបានខ្ញុំនឹងព្យាយាមធ្វើវីដេអូបញ្យល់បន្ថែមដើម្បីឲ្យបងប្អូនយល់កាន់តែច្បាស់អញ្ចឹងសូមកុំភ្លេចចុច Subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូរបស់ខ្ញុំថ្មីបន្ថែមអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនា